អរគុណសម្រាប់ខ្ញុំនៅពេលដែលយើងនិយាយអំពីដល់បទនេះគឺពីមុនវាជាបទដែលយើងធ្វើជាលក្ខណៈគេហៅថាវាមានការប្រគំតន្ត្រីច្រើនច្រើនបែបទីថាចម្រោះចូលគ្នាច្រើនប៉ុន្តែមកដល់ពេលនេះយើងប្រែទៅជា acoustic វិញក៏វាជាអារម្មណ៍មួយប្លែកសម្រាប់បងប្អូនទស្សនិកជនសម្ប័យតែខ្ញុំខ្លួនឯងផ្ទាល់ក៏ទទួលស្គាល់ថាមានអារម្មណ៍មួយថាប្លែកហើយក៏មិនដែលនឹកស្មានថាបទនេះនឹងល្បីរហូតដល់យើងបានចេញខ្លាយទៅជា version acoustic បែបនេះដែរអរគុណសម្រាប់ការគ្រប់គ្រងនិងការចូល view ដ៏ច្រើនលុបជាមួយនឹងបទនេះអរគុណបាទដឹងគេធុញញើងខ្លា
ังหายจูตึกแน่สมตัวคลูนแอนจีเลจงกรายมันเพื่อออยคลูนแอนชื่อจับแบบนี้ติดลายชุบจำได้สกขมีนทั้งไงหนึ่งพดออยกูเพื่อออยคลูนแอนสกได้คลู